13កូនភ្ញាក់ខ្លួនហើយវបដិសារីដូចទឹកចំនួនកំហុសយ៉ាងធ្ងន់ពេលធ្វើកន្លងមិនស្ដាប់ម៉ែឪគោរពរៀមច្បងលេងល្បែងស៊ីសងស្រីស្រាគ្រឿងញៀនខ្លួននៅឯផ្ទះមិនខំសិក្សាពេលទៅសាលាមិនគិតខំរៀនមិនគិតវែងឆ្ងាយធ្វើតាមស្រេចឃ្លានហ៊ានធ្វើបំពានដែលឥតហ៊ានខ្មាស់រដូវខែបុណ្យគេទៅវត្តបាខ្លួននៅផឹកស្រាទៅរាំធុងបាសខារ៉ាអូខេច្រៀងរាំផ្ដេសផ្ដាសពូកែខ្លាំងណាស់ខាងផ្លូវអបាយបើទៅបុណ្យទានថាអស់ប្រាក់មាសលេងល្បែងនៅផ្ទះអួតថាសប្បាយតែងស្រវឹងជ្រុកមិនគិតខ្វល់ខ្វាយជួយឪពុកម្ដាយប្រកបការងារពីព្រឹកដល់ល្ងាចដើរគ្មានចូលផ្ទះដេកដល់ថ្ងៃរះគំនិតពាលាមិនអាណិតម្ដាយដែលចាស់ជរាឪពុកក្រំគ្រាព្រួយពេញចិន្តាបើទៅចិត្តឆ្ងាយគេមើលមិនបានចិត្តខ្មៅសាមានកាចដូចសត្វខ្លាខ្លួននៅស្រុកស្រែចិត្តជាអ្នកផ្សារសប្បាយនឹងស្រាសង្ហានឹងស្រីកំហុសតូចធំព្រោះភ្លេចគំនិតហើយទៅគប់មិត្តមានចិត្តអប្រីមិនដឹងសរខ្មៅបាបបុណ្យទុបបីស្រវឹងនឹងវ័យភ្លេចកសាងខ្លួនអោអ្នកម្ដាយអើយនឹងលោកឪពុកលោកតែងរងទុកតែងគ្មានគុំគួននៅតែស្រឡាញ់កូនស្រស់នំនួនហើយជួយផ្ទួនផ្ទួនលោកត្រាប្រណីពេលកំពុងធ្វើខ្លួនកូនមិនដឹងតែអីលើនឹងកូនភ្ញាក់ស្មារតីចិត្តនឹងធ្លាក់ជ្រោះនៅរក់លោកីទឹកដោះម្ដាយថ្លៃជួយកូនផុតទុក្ខអោអ្នកម្ដាយអើយកូនស្ដាយណាស់ប្រព្រឹត្តផ្ដេសផ្ដាសលើលោកឪពុកតែកូនសន្យាតទៅថ្ងៃមុខមិនអោយម៉ែពុកលំបាកកាយាអោអ្នកមានគុណលោកឪពុកម្ដាយកូននឹងខ្វល់ខ្វាយក្នុងការសិក្សាព្យាយាមកែខ្លួនស្វែងរកប្រាជ្ញាលើកស្ទួយគ្រួសារឲ្យសុខសួស្តីកូននឹងធ្វើបុណ្យខំរក្សាសិលរូបកូនមិនខ្ជិលដោយកាលក្មេងវ័យគឺធ្វើការងារទោះយប់ឬថ្ងៃសន្សំសំចៃមិនចាយខ្ជះខ្ជាយកូននឹងស្ដាប់ធម៌ព្រះសង្ឃសំដែងត្រិះរិះប្រឹងប្រែងរៀងរាល់វេលាមិនឲ្យម្ដាយព្រួយឪពុកក្រំគ្រាកូននឹងខ្លាយជាមនុស្សមានគំនិតកំហុសម្នាក់ម្នាក់មានជាធម្មតាតែរឿងអស្ចារ្យហើយគួរឲ្យគិតគឺកែកំហុសមិនឲ្យមកចិត្តហើយលែងប្រព្រឹត្តធ្វើសារជាថ្មីដូច្នេះប្រុសស្រីទាំងឡាយអើយខ្ញុំប្រាប់ឲ្យហើយមិនលាក់បាំងអីចូលដឹងគុណម្ដាយឪពុកប្រពៃបើគាត់ខ្សិនខ្សៃបានអីពីសាលោកមានជីវិតរស់នៅសពថ្ងៃជូននំចំណីនិងម្ហូបអាហារលោកតទួលហើយមានចិត្តជ្រះថ្លាសុខគ្រប់ប្រការមានដល់អ្នកអងសូមអនុមោទនីដោយសាមណេរសាចន្ទ្រ័ត